ចុចណាស្ដីអ្នកគ្នាខ្ញុំហ៊ុនយៀនយៀនចឹងថ្ងៃនេះយើងមកប្រាប់ពីផលិតផលយើងដែលយើងទៅមកដល់ធូបអបផ្សែងធូបអបផ្សែងយើងនេះអបផ្សែងឃើញទេអបផ្សែងអឺអបផ្សែងនេះគឺខ្លីហើយវាអត់រលាកដៃជាមួយនឹងវាមានទម្ងន់7ខាំជាងមួយមួយកញ្ចប់នេះហើយអានេះគឺអវែងវែងរបស់យើងវាមាន8ខាំ ហើយអត់ហើយធូបយើងគឺអត់អាលាកដៃមួយមួយហើយគុណភាពគឺធានាល្អឲ្យមួយមួយមួយទៅលក់ឬក៏យកទៅប្រើមួយមួយហើយយើងមានផលិតផលមួយទៀតមួយមួយនេះគឺគឺកោធូបមាសកោអផ្សែងមួយមួយនេះថាជាចិត្តកោអផ្សែងយើងអាចក៏អាចយកធូបនេះបានមួយមួយធូបពណ៌មាសទៅស្អាតមួយមួយអញ្ចឹងអានេះគឺជាធ្លាក់បំពង់អានេះយើងមកវែងសិនមួយមួយអាខ្លីចាប់យើងឲ្យគេធ្វើក្រោយទៀតអានេះយើងយើងមកលក្ខណៈវែងបំពង់សិនមួយមួយអញ្ចឹងអ្នកនរគ្នា យើងមាន3 3ម៉ូដដែលហាងយើងគាត់ដែលហាងរបស់យើងអ៊ីហៃណាំអញ្ចឹងអ្នកនរគ្នាទិញអ្នកនរគ្នាអាចមើលចំណាំផ្លាកអត់អ៊ីហៃណាំដែលមានអក្សរខ្មែរយើងហើយអ្នកនរគ្នាអាចរកបាននៅតាមខេត្តក៏បាននៅតាមផ្សារក៏បានយើងមាននៅខាងអូស័យជាមួយនៅខាងផ្សារដេប៉ូក៏យើងមានហើយផ្សារចាស់ក៏យើងបានមួយមួយអាចយកគាត់បានយកទៅលក់អីមួយមួយហើយជាមួយតាមខេត្តមានដូចជានៅអឺកំពង់សោមហើយនៅកកោក៏យើងមានដែរមួយកកោកំពង់សោមហើយនឹងបណ្ដាខេត្តផ្សេងផ្សេងទៀតហើយនៅព្រែកផ្លូវក៏យើងមានដែរតែគាត់បានទិញទៅលក់អីមួយអញ្ចឹងមួយអាចរកបានធូបអ៊ីហៃណាំអបផ្សាយយើង3ម៉ូតហើយមួយមួយមួយដែលចូលទៅលក់មួយអាចយកមកកេះយើងនឹងឲ្យជា free ជាកង្ហាលមួយដែលឲ្យគាត់មកកេះឡើងមួយមួយអញ្ចឹងមួយមួយអរគ្នាអាចតាក់ទងយើងបានអរគុណច្រើនថតខ្លីៗមកថត